ngày nay nhóm sẽ không tha phụ dương ọc nía nâng sợ bài thì đưa ọc nía nâng trong trang cầm thi đích tục chỉ riêng là hồn. Ok cầm thi này phát triển là ổn xâm nhập phục dụng bởi vầy đại dụng đăng làm phi chùm ngữ ếch nâng cầm rồi cái miệng xâm nhập khăn đôi chia chương ách đăng làm phi chùm ngữ ếch nâng chùm ngữ cầm rồi cầm thi này sợ bài bọn mau chùm mùi mất thang score chớn bọn cầm bằng cát ở cầm thi này cát láng láng máu cứ thua ai niên khuyên nhóm nít score bán score mất phẹt thì chả nơi không phê mà chụp cầm thi chung thiên đi chả ការធ្វើតេស្តឈាមមានសារៈសំខាន់ច្រើនចំពោះខ្ញុំក៏ដូចពួកអ្នកដទៃដែរដូចថាយើងអាចផលិតឈាមជួឈាមអាចដឹងពីរោគសញ្ញារបស់យើងការធ្វើតេស្តឈាមនឹងអាចធ្វើឲ្យយើងដឹងពីសុខភាពនិងដឹងពីមេរោគដែលនៅក្នុងខ្លួនយើងពេលណាដែលយើងរួមភេទទៅធ្វើឲ្យយើងបាត់ការសង្ស័យក្នុងឬមិនទើបនឹងចិត្តរបស់យើងចា៎នេះខ្ញុំយល់យល់ថា ការធ្វើតេស្តឈាមមានប្រយោជន៍សម្រាប់ខ្ញុំដូចជាការណាដូចថាយើងមិនអាចមើលមេរោគឃើញនៅក្នុងខ្លួនអញ្ចឹងហើយយើងមានការរួមភេទអញ្ចឹងយើងមិនអាចថាមេរោគឬមិនមានឬមិនមានទេអញ្ចឹងការខ្ញុំត្រូវតែធ្វើតេស្តឈាមហើយនឹងមានប្រយោជន៍ដល់អ្នកដទៃទៀតចា៎ ក្នុងអត្តន័យនេះសានេះផងដែរលោកអ្នកត្រូវច្បាស់ថាការការពាររបស់អ្នកមានគុណភាពខ្ពស់ព្រោះវាអាចធ្វើឲ្យយើងមានគ្រោះថ្នាក់បានបានន័យថាត្រូវពិនិត្យមើលស្រោមអនាម័យបានត្រឹមត្រូវដូចជាការលេងហ្គេមហ្នឹងគឺជាការចាប់ដៃគូគ្នាដើម្បីបំបែកពេលប៉ោង ហើយសារសំខាន់របស់វាគឺគេចង់និយាយអំពីការរួមភេទត្រូវប្រើស្រោមអនាម័យឲ្យបានល្អដោយមិនមានការធ្លុះបែកឬហួសដេឡេណាបង ប្រញាប់ធ្វើឲ្យមួយខ្លាំងពេកអាចនឹងធ្វើឲ្យមានកំហុសដូចនេះគួរតែធ្វើដោយសំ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 ចាព្រមដូចជាយើងប្រើប្រាស់នៅស្រោមអនាម័យចាយើងត្រូវពិនិត្យឲ្យបានគ្រប់ជ្រុងជ្រោយផងដែរដូចថាកុំប្រេចចុះប្រេចឡើងអញ្ចឹងណាពាក់បានត្រឹមត្រូវស្រួលមកខ្ញុំមានពាក្យថាតាមផ្សារដល់បងប្អូនណាដែលថាមិនបានចូលរួមសូមឲ្យចូលរួមកម្មវិធីនឹងព្រោះយល់ដឹងពីសុខភាពបានច្រើនហើយស្គាល់ណាមួយសុបាយហើយមានរង្វាន់ទៀតនាងខ្
มเอาบองโอนออมสไตล์แต่อ๋อได้บรรดามาโจรวมทาเมียนกรรมทีนี่เลยกลายบองโอนกลัวแต่มาโจรวมดับใบโยดังนังกาสบายจุบจุมออมสไตล์เยอะจัง